Hello, welcome to this video lesson. In this video, I am going to teach you about English grade 5. We continue our lesson unit 3, selling things by the road. Okay, ស្វាគមន៍មកកាន់វីដេអូបង្រៀនភាសាអង់គ្លេសថ្នាក់ទី5យើងបន្តទៀតបងប្អូនបាទអញ្ចឹងលោកគ្រូនៅក្នុងវីដេអូនេះលោកគ្រូនឹងបន្តមេរៀនយើងមេរៀនទី3 selling things by the road ការលក់ចំណីអាហារតាមដងផ្លូវត្រង់ចំណុច E ទំព័រទី19ណាចាំបងប្អូនអាចបើកសៀវភៅរបស់បងប្អូនទាំងអស់គ្នាបានទំព័រទី19តែយើងបន្តមកដល់ចំណុច E writing បាទ writing យើងប្រែថាសំណេរណាសំណេរ writing ណាតើអញ្ចឹងកន្លែងនេះសូមស្ដាប់ការអានលោកគ្រូហើយបងប្អូនអាចអានតាមបានជាយ៉ាងថា write the missing words in your notebook. Again, write the missing words in your notebook. Okay, write នេះយើងប្រែថាសរសេរណាសរសេរ the missing word missing ដែលបាត់ words ពាក្យណាសរសេរពាក្យដែលបាត់ in your notebook ទៅក្នុងសៀវភៅសរសេរណា notebook សៀវភៅសរសេរ your របស់អ្នកចឹងមានថាចូលសរសេរពាក្យដែលបាត់នៅក្នុងសៀវភៅសរសេររបស់អ្នកអូខេអញ្ចឹងយើងកន្លែងនេះមានន័យថាគេឲ្យយើងកត់អានឹងចូលទៅក្នុងសៀវភៅសរសេរសិនណាយើងក៏អត់ឲ្យពេញនៅលើហ្នឹងទេប៉ុន្តែបងប្អូនអាចបំពេញបានលុះត្រាតែបងប្អូនបំពេញជាខ្មៅដៃណាកុំបំពេញយកប៊ិចបំពេញហើយជាពិសេសគឺសៀវភៅរត់តែម្ដងបើសៀវភៅខ្លួនឯងបងប្អូនអាចពេញបានពួកឯងវាជាសៀវភៅផ្ទាល់ខ្លួនតែបើសៀវភៅរត់គឺត្រូវការឲ្យបងប្អូនចំនួនក្រោយរៀនបើបងប្អូនពេញហើយនៅពេលដែលបងប្អូនចំនួនក្រោយឡើងមកគឺឃើញហើយវាក៏ហ្វក់ណាអញ្ចឹងយើងកុំពេញអីបើតើបើសភៅខ្លួនឯងអាចបំពេញបានអញ្ចឹងយល់ល្អបងប្អូនអាចស្រង់វាទៅដាក់ក្នុងសភៅសរសេរសិនមកហើយចាំយើងបំពេញតាមក្រោយអូខេតែអញ្ចឹងពាក្យទី1យើងមើលនៅក្នុងប្រអប់នេះណាយើងមើលពាក្យនៅក្នុងប្រអប់នេះទី1យើងអានថា a lot of សូមអានតាមលោកគ្រូទាំងអស់គ្នាa lot of ខ្ញុំប្រែថាជាច្រើនពាក្យទី2 sell អូខេ sell យើងប្រែថាលក់ទី3 pineapples ហ្នឹងយើងប្រែថាផ្លែម្នាស់ពាក្យទី4 tea អូខេ tea គឺតែហើយពាក្យចុងក្រោយ rice យើងប្រែថាបាយស្រូវឬក៏អង្ករណាតែយើងប្រែនៅតាមអេរីគឺអង្ករណាអង្ករឬក៏ស្រូវតែចឹងអំណាចនេះគឺយើងបានរៀនហើយគឺត្រង់ទំព័រទី18ណាបងប្អូនអាចកុំតាន់អានមើលហើយរៀនពេញហើយចាំទៅមើលវិញក៏បានដែរតោះអញ្ចឹងលោកគ្រូសូមអានហើយមើលរៀនអានតាមលោកគ្រូតិចទៅក៏បានដែរចឹងឡើយនេះអានថា Mr. Suwan and Miss Sokha sell a lot of things in their shop បាទអញ្ចឹងទី1នេះគេពេញហើយបាទគេពេញយើងពេញពាក្យថា a lot of បាទអញ្ចឹងឡើងដកឃ្លាណាបងប្អូនបាទគេភ្លេចដកឃ្លា a lot of things in her shop their shop such as អីគេបងប្អូនមានអីគេខ្លះកាមេរៀនយើងបងប្អូនអាចចាំទេ such as pineapples អូខេយើងដាក់ថា pineapples កន្លែងនេះ pineapple មក quails អីទៀតទី3មួយណាទី3 pineapple quails អីទៀតថា rice or tea អញ្ចឹងយើងអាចទៅលួចមើលអត្ថបទបានទេបាទពេញស្អីគេមើលយើងទៅមើលខាងលើវិញមើលនេះនៅក្នុងទំព័រទី17ណាលោកគ្រូសូមអធិស្ឋានផងលោកគ្រូថា18មែនទេគឺត្រង់ចំណុច C reading នេះបាទអញ្ចឹងមាន quails rice sugar and tea ចុងក្រោយគេអញ្ចឹងបងប្អូនអាចបំពេញបានណាអញ្ចឹងកន្លែងនេះគឺ such as pineapples quails rice sugar and tea អញ្ចឹងទី4នេះពេញពាក្យ tea every day blank អូខេចុច
from the morning until the evening បាទជារៀងរាល់ថ្ងៃពួកគាត់អីគេកន្លែងនេះទី5នេះពេញអីអូខេគឺបំពេញពាក្យ sell អូខេ every day they sell from the morning until the evening អូខេ very good ចឹងសង្ឃឹមថាបងប្អូនអាចធ្វើបានទេត្រង់ចំណុចនេះណាបើអត់បានទេទៅមើលទំព័រទី17ដែលលោកគ្រូមិញចឹងណាលួចមើលបន្តិចទៅតែចឹងអត់មានអីពិបាកទេកន្លែងហ្នឹងយើងមើលបន្តទៀតកន្លែងនេះគឺគេដាក់ថា remember សូមថាតាមលោកគ្រូទាំងអស់គ្នា remember យើងប្រែថាចំណាំបាទឬក៏អ្វីដែលយើងត្រូវចាំណាចឹងនៅក្នុងមេរៀនហ្នឹងគឺចាប់ប៉ុណ្ណឹងអ្វីដែលយើងត្រូវចាំគឺមានប៉ុណ្ណេះបាទទាំងអស់នេះតោះចឹងពាក្យទី1 pineapples បាទយើងអានថា pineapples ក៏បានឬក៏ pineapples អូខេយើងអានភ្ជាប់គ្នាមកផ្លែម្នាស់ទី2 quails quail ហ្នឹងអីគេបងប្អូនបាទគឺសត្វក្រួយទី3 rice បាទ rice យើងប្រែបាន3ស្រូវបាយឬក៏អង្ករពាក្យទី4 sugar យើងប្រែថាស្ករណាពាក្យទី5 tea ហ្នឹងតែហើយទី6 sell ហ្នឹងលក់ហើយមួយទៀតគឺសំណួរដែលយើងត្រូវចាំដូចគ្នាគឺមួយសំណួរនេះហើយនឹងចម្លើយកន្លែងនេះយើងត្រូវចាំណាចឹងកន្លែងនេះយើងអានថា what do Mr. Swan and Miss Sokha sell what do Mr. Swan and Miss Sokha sell បាទចឹងយើងប្រែថាយ៉ាងម៉េចបាទតើលោកសុវណ្ណហើយនឹងអ្នកស្រីសុខាលក់អ្វីខ្លះបាទចឹងចម្លើយដែលយើងត្រូវឆ្លើយត្រូវចាំគឺឆ្លើយថា they sell pineapples quails rice sugar tea sell ចឹង sell គេដាក់មកធ្វើអីបងប្អូនគួរឆ្ងល់ដែរកន្លែងនេះចឹងកន្លែងនេះមិនគួរដាក់មកទេបាទ they sell យ៉ាងម៉េចបាទប្រហែលជាតែប៉ុណ្ណេះទេបងប្អូនកន្លែងនេះអត់ដាក់ទេណាចឹងដកនេះមួយចេញសុំដកនេះមួយចេញណាចឹងតែ5លើនេះទេចឹងយើងឆ្លើយថាពេលគេសួរមកសំណួរនេះចឹងយើងឆ្លើយថាម៉េច what do Mr. Swan and Miss Sokha sell តើលោកសុវណ្ណនិងអ្នកស្រីសុខាលក់អ្វីខ្លះចឹងយើងឆ្លើយថា they sell pineapples quails rice sugar and tea អូខេចឹង skip អាមួយនេះខ្ញុំលក់នេះចោលណាយើងលុបនេះចោលមួយអត់ឆ្លើយ they sell ទេអូខេចឹងសម្រាប់វីដេអូនេះមានតែប៉ុណ្្នឹងទេលោកគ្រូយកតែមួយចំណុចទេត្រង់ទំព័រទី19សំទោស19យើងមកបង្ហើយមេរៀនទី3របស់យើងណាត្រង់ចំណុច E តែប៉ុណ្្នឹងសង្ឃឹមថាបងប្អូនតាមតាន់អ្វីដែលលោកគ្រូបង្រៀនហើយបើសិនជាមានសំណូមពរផ្សេងតាក់ទងមួយការបង្រៀនលោកគ្រូដូចជាការបញ្យល់ហ្នឹងបងប្អូនអាច comment នៅខាងក្រោមលោកគ្រូនឹងកែតម្រូវការបង្រៀនរបស់លោកគ្រូkalauមានការយឺតពេកឬក៏លឿនពេកអីឬក៏ចំណុចខ្វះខាតកន្លែងណាបងប្អូនអាចសំណូមពរមកណាបាទចឹងសម្រាប់វីដេអូនេះមានតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់ការរៀនជាមួយលោកគ្រូហើយយើងនឹងជួបគ្នាសារជាថ្មីម្ដងទៀតនៅក្នុងវីដេអូលើកក្រោយសុខសប្បាយ